ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទចំពោះរថយន្តនេះដែរគឺមានបញ្ញាផ្នែកខាងមុខណាផ្នែកកាងខាងមុខហើយនឹងថ្ពាល់សងខាងអូខេឥឡូវយើងមកមើលសកម្មភាពជាងដែលគាត់ធ្វើការដោះកាងចេញហើយយើងធ្វើការតោនថ្ពាល់ខាងឆ្វេងដែរហើយចំពោះឡាននេះដែរគឺយើងធ្វើការតោនរួចរាល់ហើយគឺយើងធ្វើការផ្សារជួរកាងនេះគឺមានការបាក់ជើងតិចតួចពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយក៏យើងធ្វើការផ្សារឡើងមកវិញជូនតែជនដែរហើយចំពោះវីដេអូនេះនៅពេលដែលយើងធ្វើការផ្សាររួចរាល់យើងដកដៃជាងថ្នាំដែលគាត់ធ្វើការបៀកខាត់និងបាញ់ទំនាស់បាញ់ថ្នាំឡើងវិញឥឡូវយើងមកមើលលទ្ធផលដែលយើងធ្វើការបាញ់ថ្នាំរួចរាល់ទាំងអស់គ្នាមកគ្មានអ្នកណាគេមកសួរយើងថាហត់ឬអត់នោះទេមានតែអ្នកសួរយើងថារាល់ថ្ងៃនេះសល់អ្វីខ្លះហើយជីវិតវាបែបនេះឯងគេមើលតែលទ្ធផលទេគេមិនខ្វល់ថាអ្នកបានតស៊ូអ្វីខ្លះធ្វើបានប៉ុណ្ណានោះទេមិនមែនហើយខ្ញុំលំបាកតែវាក៏ជាជីវិតរបស់ខ្ញុំមិនមែនជីវិតណាដៃជើងទាំងពីររបស់ខ្ញុំប្រើរកលុយមិនអាចគិតតែសុំណានោះទេសម្រាប់ខ្ញុំហៅថាភាពអត់ធន់នឹងភាពឈឺចាប់អត់ធន់នឹងបញ្ហាអត់ធន់គ្រប់យ៉ាងដែលមិនបានដូចចិត្តប៉ុណ្ណាក៏វាមានដែនកំណត់របស់វាដែរត្រូវចាំថាមានទឹកចិត្តជារឿងល្អតែធ្វើត្រូវមនុស្សទើបមានតម្លៃឯមានសមត្ថភាពខំប្រឹងឡើងតិចទៀតទៅម្ដងបន្តិចហើយដឹងមកយប់យើងខំធ្វើការបណ្ណាទើបបានតំណែងនេះទីយើងដឹងយើងមិនមានអីយើងចង់ដើរលេងបើមិនខ្លាចចាយលុយទិញរបស់ចង់ទិញជួយញ៉ាំហាងថ្លៃដោយមិនមើលមនុស្សក្មេងខ្ញុំមកពីខេត្តជន់លើដីក្រុងធ្លាប់រស់នៅប៉ោយប៉ែតតែនៅបានលងអត់ស្លៀកខោរហែកតែខោខ្ញុំរលងចូលចិនធ្វើឲ្យប្លែកធ្វើឲ្យបានមុនក្មេងខ្ញុំមកពីខេត្តជន់លើដីក្រុងធ្លាប់រស់នៅប៉ោយប៉ែតតែនៅបានលងអត់ស្លៀកខោរហែកប្រើពេល1ឆ្នាំផ្លាស់ប្ដូរខ្លួនឯងឡើងវិញ1នឹកឃើញអ្វីមួយកត់ទុកភ្លាមកុំឲ្យភ្លេច2ប្លុកអ្វីគ្រប់យ៉ាងដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អ3ឃើញអ្វីមួយកុំទាន់អប្រតិកម្មភ្លាមទុកពេលឲ្យខ្លួនឯងពិចារណាបន្តិច4រៀនបដូររបៀបនិយាយ1ខ្ញុំគ្មានពេលទេប្រែជាស្អែកខ្ញុំទំនេរម៉ោង8 2យ៉ាងម៉េចក៏បានប្រែជាខ្ញុំស្ដាប់តាមយោបល់អ្នក3មានអីប្រែជាម្យ៉ាងដែរតើ4យល់ឬនៅ